ខ្ញុំបាទតាច់វឿងនៃទូរទស្សន៍ព្រៃនគរនិងវិទ្យុសំឡេងកម្ពុជាក្រោមសូមជម្រាបសួរប្រិយមិត្តដែលកំពុងតែទស្សនាទូរទស្សន៍ព្រៃនគរនិងស្ដាប់វិទ្យុសំឡេងកម្ពុជាក្រោមជាទីមេត្រីនៅក្នុងឱកាសនេះទូរទស្សន៍ព្រៃនគរបានអរិទ្ធិនិមន្តបដិប្រគុណសឹងយិងរតនាជាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមដើម្បីប្រអង្គបានបកស្រាយអំពីបញ្ហាធ្វើសន្និសិទ្ធនៅទីក្រុងប៉ារីនាថ្ងៃទី2ខែមិថុនាខាងមុខនេះខ្ញុំប្រការណាសូមថ្វាយបង្គំប្រដេចប្រគុណកណាខ្ញុំប្រការណាបានដឹងតាមរយៈនៃទូរទស្សន៍ព្រៃនគរនិងវិទ្យុសំឡេងកម្ពុជាក្រមបានផ្សព្វផ្សាយយ៉ាងប្រងព្រឹត្តអំពីបញ្ហាធ្វើសន្និសិទ្ធនៅក្នុងទីក្រុងប៉ារីរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមឥឡូវនេះខ្ញុំកណាសូមរដ្ឋធានីនិមន្តព្រះអង្គសូមព្រះអង្គប្រាប់បន្តិចអំពីគោលបំណងរបស់សន្និសិទនេះកណាសូមរដ្ឋធានីនិមន្តព្រះអង្គឆ្នាំនេះសហព័ន្ធខ្មែរកម្ពុជាក្រោមបានឯកភាពក៏ដូចជាសហការជាមួយនឹងអង្គការ UNPO បានរៀបចំសន្និសិទអន្តរជាតិមួយនាទីក្រុងប៉ារីសប្រទេសបារាំងដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី2ខែមិថុនាឆ្នាំ2018នេះគឺក្នុងគោលបំណងកិច្ចការមួយចំនួននឹងដើម្បីជម្រាបឬក៏ដើម្បីផ្សព្វផ្សាយនៅបញ្ហាខ្មែរក្រមឲ្យបរទេសបានយល់ហើយគោលបំណងសំខាន់ដែលសហព័ន្ធខ្មែរកម្ពុជាក្រមបានរៀបចំសន្និសិទនេះគឺដើម្បីបង្ហាញឲ្យសហគមន៍អន្តរជាតិបានដឹងសោកទុក្ខអំពីបញ្ហារដ្ឋាភិបាលយួនរំលោភសិទ្ធិខ្មែរក្រមនៅលើទឹកដីកម្ពុជាក្រមហើយគោលបំណងធំជាងគេនោះគឺថាធ្វើយ៉ាងណាឲ្យសហគមន៍អឺរ៉ុបក៏ដូចជាព្រឹទ្ធសភាបារាំងមួយចំនួននឹងបានស្គាល់អំពីខ្មែរក្រមប៉ុន្តែគោលបំណងធំកណាសន្និសិទនឹងគឺយើងអាចរៀបចំនៅកន្លែងណាក៏បានដែរតើហេតុអ្វីបានជាសហព័ន្ធជ្រើសរើសប្រទេសបារាំងដើម្បីផ្ដើមធ្វើសន្និសិទនេះឡើងបងក៏សហព័ន្ធខ្មែរកម្ពុជាក្រមបានរៀបចំសន្និសិទនឹងជាច្រើនកន្លែងកន្លងមកហើយដូចជានៅឆ្នាំ2006យើងបានរៀបចំសន្និសិទអន្តរជាតិមួយនៅទីក្រុងឡាអេប្រទេសហូឡង់ដែល UNPO នឹងគេរៀបចំជាមួយនឹងសហព័ន្ធខ្មែរកម្ពុជាក្រមហើយនៅឆ្នាំ2008យើងបានរៀបចំសន្និសិទអន្តរជាតិមួយដែរនៅប្រទេសអូស្ត្រាលីឥឡូវនេះឆ្នាំ2018នេះសហព័ន្ធជាមួយនឹងអង្គការ UNPO ហើយនឹងលោកកាតាលីនដែលជាសមាជិកព្រឹទ្ធសភាបារាំងនឹងគឺសហការគ្នានឹងរៀបចំនៅក្នុងអាគារព្រឹទ្ធសភាបារាំងតែម្ដងហើយជាពិសេសគឺឆ្នាំនេះសម្រាប់រៀបចំសន្និសិទអន្តរជាតិនៅប្រទេសបារាំងនេះគឺប្រថាប្រទេសបារាំងជាប់តាក់តងតែអបតាក់ទិនជាមួយនឹងប្រវត្តិសាស្ត្រទឹកដីកម្ពុជាក្រមហើយជាពិសេសនៅប្រទេសបារាំងនឹងគឺថាវាជាហៅថាតំបន់សហគមន៍អឺរ៉ុបដូច្នេះហើយគឺថាយើងរៀបចំនៅប្រទេសបារាំងនឹងធ្វើឲ្យបរទេសក៏ដូចជាសហគមន៍អឺរ៉ុបបានស្គាល់ហើយនឹងបានដឹងអំពីការតស៊ូរបស់សហព័ន្ធខ្មែរកម្ពុជាក្រមក៏ដូចជាការយើងមានឱកាសផ្សព្វផ្សាយអំពីការរដ្ឋាភិបាលយួនរំលោភសិទ្ធិនៅលើរំលោភសិទ្ធិខ្មែរក្រមនៅលើទឹកដីកម្ពុជាក្រមដូច្នេះហើយបានសហព័ន្ធខ្មែរកម្ពុជាក្រមនឹងសម្រេចធ្វើនៅប្រទេសបារាំងបាទកណាតើសន្និសិទនេះផ្ដោតលើរឿងសំខាន់សំខាន់អ្វីខ្លះដែរប្រអងសន្និសិទនឹងគឺថាបដោតទៅលើបញ្ហាសិទ្ធិមនុស្សខ្មែរក្រមនៅប្រទេសវៀតណាមបាទកណាតើប្រអងអាចលំអិតបន្តិចថាតើសិទ្ធអ្វីខ្លះដែលសន្និសិទនេះគម្រោងនឹងលើកយកមកពិភាក្សាណាយើងមានចែកជា2វគ្គ
ពាក់ទី1ហ្នឹងពេលព្រឹកគឺថាយើងនិយាយអំពីបញ្ហាសិទ្ធិមនុស្សហើយដល់វគ្គទី2គឺពេលល្ងាចយើងនឹងនិយាយអំពីហៅថាផ្លូវដើរទៅមុខដូច្នេះបន្តពីយើងជជែកវាគ្មិនបរទេសគេឡើងថ្លែងការណ៍ក៏ដូចជាការចំណាប់អារម្មណ៍ឬក៏ហៅថា ធ្វើរបាយការណ៍អីផ្សេងៗនៅក្នុងពេលព្រឹកហ្នឹងហើយពេលល្ងាចយើងរកដំណោះស្រាយដើម្បីផ្លូវទៅមុខអំពីការយួនរំលោភសិទ្ធិមនុស្សឬក៏ការតស៊ូទៅមុខទៀតយ៉ាងណានោះគណៈគណៈលោកមកដល់ពេលនេះតើមានវាគ្មិនបាននិមន្តនឹងអញ្ជើញមកពីប្រទេសណាខ្លះដើម្បីទៅចូលរួមបកស្រាយនៅក្នុងសន្និសីទ ដែលរៀបចំដោយសហព័ន្ធខ្មែរកម្ពុជាក្រោមនៅប្រទេសបារាំងនោះបងក៏ក្រៅពីវាគ្មិនបរទេសដែលអញ្ជើញទៅចូលរួមនោះគឺថាមានសមាជិកសមាជិកានៅថ្នាក់ដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោមនោះទៅពីសហរដ្ឋអាមេរិកទៅពីប្រទេសកាណាដាទៅពីសហគមន៍អឺរ៉ុបហើយមានអ៊ីតាលីមានហ៊ូឡង់ជាដើមហើយនឹងមានប្រទេសកម្ពុជា ហើយមានពីប្រទេសអូស្ត្រាលីហើយនឹងមានប្រទេសឥណ្ឌាទៅចូលរួមផងដែរហើយវាគ្មិនបរទេសហ្នឹងគឺថាអ្នកល្បីល្បីដូចជាបណ្ឌិតភីលីបថៃលើអ្នកសរសេរសៀវភៅប្រវត្តិខ្មែរក្រមដែលហៅថា The Khmer Land of Vietnam ហ្នឹងគឺជាទៅពីប្រទេសអូស្ត្រាលីហើយអ្នកស្រីធីណាផត អ្នកទទួលបន្ទុកអំពីអន្តរសាសនានៃសហរដ្ឋអាមេរិកនៅវ៉ាស៊ីនតោនឌីស៊ីក៏កត់នឹងទៅចូលរួមផងដែរលោកហ្វីលរ៉ូប៊ឺសិនអ្នកនាយករងនៃអង្គការសិទ្ធិមនុស្សហ៊ុនមែនឡៃវ៉ាច់ទៅពីសហរដ្ឋអាមេរិកដែរវាគ្មិនជាច្រើនរូបទៀតពីអង្គការ UNPO ហើយនឹងសហគមន៍អឺរ៉ុបជាពិសេសសមាជិកព្រឹទ្ធសភាគឺលោកកាថាលីនដែលជាអ្នកធ្វើជាម្ចាស់ផ្ទះផ្ដល់ទីកន្លែង អាគារព្រឹទ្ធសភាបារាំងនឹងឲ្យយើងប្រជុំតែម្ដងបងគណៈបន្ទប់អំពីសន្និសិទ្ធនៅទីក្រុងប៉ារីសនេះប្រដេកប្រគុណអាចក្រុមពឹងថាបានទទួលផលប្រយោជន៍អ្វីខ្លះឬបានការអ្វីខ្លះសម្រាប់សហព័ន្ធខ្មែរកម្ពុជាក្រោមក៏ដូចជាខ្មែរកម្ពុជាក្រោមដែលកំពុងទៅរស់នៅក្នុងដែនដីកម្ពុជាក្រោមហើយខ្មែរក្រោមដែលកំពុងទៅរស់នៅជុំវិញពិភពលោកដែរបង ក៏គួរបំណងសំខាន់ដែលយើងរៀបចំសន្និសិទ្ធនឹងគឺថាធ្វើយ៉ាងណាឲ្យសហគមន៍អន្តរជាតិនឹងបានស្គាល់ខ្មែរក្រមជាណោណាគណៈហើយយើងសង្ឃឹមថាផលប្រយោជន៍នៃសន្និសិទ្ធអន្តរជាតិនេះបរិថាសហព័ន្ធខ្មែរកម្ពុជាក្រមយើងតស៊ូនៅលើឆាកអន្តរជាតិនឹងជាច្រើនឆ្នាំមកហើយគណៈហើយក៏ដូចជាការធ្វើ សន្និសិទក៏ដូចជាការចូលរួមប្រជុំហើយនឹងឡប់ប៊ីជាមួយនឹងសហគមន៍អន្តរជាតិនោះជាច្រើនទីកន្លែងក៏ដូចជាមាននិវយ៉កជាដើមហ្នឹងអញ្ចឹងផលប្រយោជន៍ដែលសន្និសិទនឹងយើងអាចទទួលបានហ្នឹងហៅថាទី1ហ្នឹងយើងធ្វើឲ្យបរទេសហ្នឹងស្គាល់ថាខ្មែរក្រមជាណោណាហើយនៅទីកន្លែងណាហើយកំពុងតែត្រូវការអីក៏ហើយទី2ទៀតដើម្បីយើងទប់ស្កាត់អំពីការ រដ្ឋាភិបាលយួនគេរំលោភសិទ្ធិខ្មែរក្រមហេតុនេះបានយើងថាការទប់ស្កាត់អំពីការយួនរំលោភសិទ្ធិខ្មែរក្រមប្រថាសហគមន៍អន្តរជាតិគេបានស្គាល់ខ្មែរក្រមទៅសហព័ន្ធនេះយើងអាចរាយការណ៍ទៅសហគមន៍អន្តរជាតិនឹងហើយសហគមន៍អន្តរជាតិគេអាចដាក់គំនាបគៀបសង្កត់ទៅលើរដ្ឋាភិបាលយួននឹងជាដើមហើយយើងធ្វើសន្និសិទនេះគឺថាផ្ដល់ផលប្រយោជន៍ធ្វើឲ្យខាងសហគមន៍អឺរ៉ុបនឹងគឺថាសហគមន៍អឺរ៉ុប គេមានប្រទេសជាច្រើនដូច្នេះគេធ្វើឲ្យគេស្គាល់ខ្មែរក្រមខ្មែរក្រមកំពុងតែត្រូវការអីអញ្ចឹងណាហើយជាពិសេសទៀតនោះធ្វើឲ្យថ្នាក់ដឹកនាំហើយនិងអ្នកដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រមនឹងឲ្យកាន់តែយល់ដឹងបន្ថែមទៀតអំពីការតស៊ូរបស់សហព័ន្ធខ្មែរកម្ពុជាក្រមយើងលើឆាកអន្តរជាតិក៏រហូតមកដល់ពេលនេះឃើញថា នៅមួយខែទៀតប៉ុណ្ណោះគឺសន្និសិទទីក្រុងប៉ារីសបានប្រារព្ធឡើងហើយតើក្នុងការរៀបចំរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនឹង
ហើយប្រជុំជាមួយនឹងអង្គការ UNPO ជាផងដែរអំពីដំណើរការនៃការរៀបចំសន្និសីទអន្តរជាតិនេះគឺមានការរៀបចំទៅមានការរលូនរលូននោះយ៉ាងម៉េច ប្រថាឡូននឹងគឺថាមើលតាមគេហទំព័រ miền Samajik រហូតដូចអាត្មាថាតោពីប្រទេសឥណ្ឌានឹងគឺថាមានប្រសងមួយអង្គប្រហែលជាចិនជាតិឥណ្ឌាឈ្មោះអនុរុទ្ធគេនឹងចោះឈ្មោះជាមួយនឹងគេហទំព័រ ກະນະປະເດອະລົນນັ້ນຕາມສະເຕເຕດແດສະຫະພອນຢູ່ມື້ນຶງ នៅទីក្រុងប៉ារីរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមក្រៅពីនេះសហព័ន្ធនឹងរៀបចំអ្វីផ្សេងទៀតទេនៅសន្និសីទនេះនឹងប្រារព្ធឡើងនៅថ្ងៃទី 2 ថ្ងៃត្រូវជាថ្ងៃសៅរ៍រហូតមកដល់ថ្ងៃអាទិត្យហ្នឹងគឺសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងមានរៀបចំកម្មវិធីអ្វីផ្សេងទៀតដែរទេប្រហ្មបាទបន្តពីសន្និសីទអន្តរជាតិដែលយើងរៀបចំនៅក្នុងអាគារព្រឹទ្ធសភាបារាំងរួចនៅថ្ងៃទី 2 ແຄມິທຸນານຸກະນາຄືຖ້າເປລປຶກຈັບປີ 09:00 នៅទៅគឺនៅថ្ងៃទី3ខែមិថុនាឆ្នាំ2019នោះផងដែរបន្តពីសមាជិកសមាជិកានឹងថ្នាក់ដឹកនាំសហព័ន្ធមកកម្ពុជាក្រមបានចូលរួមសន្និសីទនោះរួចយើងរៀបចំពិធីបិណ្ឌបាត់បង់ទឹកដីខួបលើកទី69ឆ្នាំនៅទីក្រុងប៉ារីសដែរនៅវត្តពូទីវងដូច្នេះហើយគឺថា គណៈកម្មការនាយកក៏ដូចជាថ្នាក់ដឹកនាំហើយនិងសមាជិកសមាជិកានឹងទៅចូលរួមក្នុងពិធីបិណ្ឌបាត់បង់ទឹកដីកម្ពុជាក្រមយើងនៅថ្ងៃអាទិត្យទី 3នៅវត្តពោធិ៍វង្សផងដែរបាទគណៈឥឡូវនេះគណៈចង់សុំប្រអងបច្ចៈបន្ថែមបន្តិចអំពីសាខានៅប្រទេសបារាំង ក៏នៅក្នុងប្រទេសបារាំងនោះមានពីប្រទេសអ៊ីតាលីមានពីប្រទេសហូឡង់ហើយនិងសាខាមួយចំនួននៅក្នុងប្រទេសបារាំងនឹងរួមគ្នាមកជួយជ្រោមជ្រែងរៀបចំជាគណៈកម្មការដើម្បីនឹងទទួលហើយនឹងរៀបចំសន្និសីទផងហើយនឹងរៀបចំធ្វើពិធីបិណ្ឌបាត់បង់ទឹកដីផងក្នុងនោះមានធំថៃគៀនជាប្រធានជាអធិបតីសហព័ន្ធនៅទីនោះក៏កំពុងតែហៅថាដិតដៃដិតជើងរៀបចំកិច្ចការងារទាំងអស់ហ្នឹងបាទគណៈសូមថ្លែងអំណរអរប្រគុណព្រះអង្គយ៉ាងជ
ដើម្បីឲ្យប្រិយមិត្តបានជៀបច្បាស់បន្ថែមអំពីបញ្ហាធ្វើសន្និសិទ្ធនៅទីក្រុងប៉ារីរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមជីចុងបញ្ចប់នេះព្រះអង្គចង់មានសារអ្វីបន្ថែមដើម្បីផ្ដាំផ្ញើទៅខ្មែរកម្ពុជាក្រោមទាំងអស់ដែរទេព្រះអង្គសូមនិមន្តបាទបើមិននឹងបញ្ចប់នៅកិច្ចសម្ភារនេះខ្ញុំបការណាអាត្មាភាពសូម ជំរាបជូនដំណឹងបន្ថែមថាបើសមាជិកសមាជិកាឬក៏អ្នកគ្រប់គ្រងសហព័ន្ធខ្មែរកម្ពុជាក្រមមានបំណងដើម្បីចូលរួមសន្និសិទអន្តរជាតិនេះគឺថាសូមតាក់ទងមកសហព័ន្ធខ្មែរកម្ពុជាក្រមឬក៏អង្គការ UNPO ដើម្បីចោះឈ្មោះបានអាចទៅចូលរួមប្រជុំបានយើងចោះឈ្មោះជាមិនណាបាទព្រោះថាយើងចូលរួមនៅក្នុងធ្វើកិច្ចធ្វើសន្និសិទអន្តរជាតិនៅក្នុងអាគារ ព្រឹទ្ធសភាបារាំងនោះគឺតតទៅយើងចោះឈ្មោះតម្រត្រូវទៅតាមរែងID របស់យើងទៅថ្ងៃប្រជុំនោះគេអាចចូលរួមបានដូចនេះអាត្មាភាពសូមពៀវនាវដល់បងប្អូនជនរួមជាតិទាំងអស់បើសិនបើមានបំណងទៅចូលរួមសន្និសិទនោះគឺថាសូមតាក់ទងមកសហព័ន្ធខ្មែរកម្ពុជាក្រមហើយជាមួយនឹងអង្គការ UNPO ហើយបន្ថែមពីនោះអាត្មាភាពក៏សូមថ្លែងអំណរប្រគុណហើយនិងអរគុណយ៉ាងជ្រាលជ្រៅជាទីបំផុត ចំពោះសប្បុរសជនជាតិឆ្ងាយដែលបានឧបត្ថម្ភជាថវិកានៅក្នុងសន្និសិទអន្តរជាតិនេះដោយអាត្មាភាពបានអានបញ្ជីឈ្មោះផ្សព្វផ្សាយជាបន្តបន្តនឹងហើយសូមអរគុណដល់លោកអ្នកដែលមានគំនិតក៏ដូចជាការគ្រប់គ្រងនៅសន្និសិទអន្តរជាតិរបស់សហព័ន្ធខ្មែរកម្ពុជាក្រម ដែលនឹងរៀបចំនៅថ្ងៃទី2ខែមិថុនាខាងមុខនេះអរគុណជាអនេកកប្បកាបាទគណៈសូមថ្លែងអរគុណព្រះអង្គប្រិយមិត្តជាទីមេត្រីបើសិនជាមានព័ត៌មានអ្វីបន្ថែមលើនឹងទៀតយើងខ្ញុំជាទូរទស្សន៍ប្រិយនគរនឹងវិទ្យុសំឡេងកម្ពុជាក្រោម នឹងជម្រាបជូននៅព័ត៌មានសន្និសិទនៅទីក្រុងប៉ារីនេះជាបន្តបន្តនៅសប្តាហ៍ក្រោយទៀតខ្ញុំបាទសូមថ្លែងអំណរគុណនិងសូមជម្រាបលាបាទ